ชื่อท่าประมาทชิบะจะสกอชมันแบรนด์ซามีมาให้เนี่ยคลาคือกำปงกับตัวการปราบปรามตายมาดองที่พอแต่แบรนด์ซามีคือเชื่อแบรนด์มวยได้ผลิตชิมวันหนึ่งเครื่องอุปกรณ์ใช้กับชีวิตคลังเหมือนกันนะดองได้ยิ่งเชื่อท่ายุ่งเรียบร้อยได้ไปประมาทเนี่ยยังไงนี้เยอะหนึ่งตัวการมาบังคับช่วยประมาทชิมวันหนึ่งรถยนต์ซามีหมวยเครื่องได้จ้างมาแจกพังได้ท่าคือตู้อินเทอร์เน็ตตายมาดองมรยามุนโดยสารแต่มีมาชิมวันหนึ่งประเภทสเปคก็โดยเชื่อรูปเรียงกลัวแต่เป็นคลังเหมือนกันเชิงในการขอขนมยมนี้คือเชื่อรถยนต์ซามี SQ7 Max SQ7 ก็เชื่อรถยนต์ที่มวยแต่ว่ากังวลสามีเพื่อการบังการล้างในใบเพื่อการไว้ลกโจชมวนในทีมซาเย็นเป็นมาต่อเนี่ยหายเยอะเมื่อแต่เลยรูปเรียนในขังกระรถยนต์นี่คือปัจฉิกวแต่ติ้งคลังเหมือนแต่มาดองมันตั้มแต่กลัวแต่ติ้งแต่ก็ไม่มาชมวนประเภทสเปคก็ต้องใช้ performance ได้สังแต่เหมือนกลัวเชื่อชมวนรถยนต์นี่เติร์ดเวิร์ดรถยนต์นี่ซับง่ายก็แต่ตัวบ้านชมวนไปใช้ไปเก็บคลังเหมือนแต่มาดองโชว์ดอ performance วิ่งบอสตันจะยอมแผลธรรมดาเชื่อแต่ไปมาต่อในพาเชื่อเชื่อได้โดยซาแต่ SQ7 Max นี่คือไม่มาชมวน performance คลังเหมือนแต่มาดองเป็นมาต่อนี้เวียปราบปรามประเภทตัวมอเตอร์พลัวคือใช้ประเภท all wheel drive ได้แก่ฮาท่าปงปีจังแต่ไอที่การบังการกำลังบ้านเราโหดดาวประมวลเรา70 PS ชิมวนในกำลังระมูลคือปมใบเรา30 นิวตันเมตรเท่าจำนวนท็อปสปีดในรถยนต์นี้วันก็ยังไอที่การบักบอบ้านเราโหดดาว265 กิโลเมตรขนมเหมือนเมาแต่รถยนต์นี้คือสะชิมวนในทางมาปนมาเป้งเป็นมาต่อนี้ไอบักบอบ้านเราโหดดาว800 กิโลเมตรแต่เป็นมาต่อนี้จังสมัยสาวมี SUV นี้มันตรำแต่วิมิมาชิมวนประเภทมอเตอร์ทมโดยชีอย่าวี performance ល្អទេការប្រើប្រាស់ជាមួយប្រភេទថ្មក៏បានល្អផងដែរដោយសារតែរថយន្តនេះគឺផ្ទុកជាមួយនឹងប្រភេទថ្មធំរហូតដល់800 គីឡូម៉ែត្រដែលអាចយើងអាចបើកបរការថារ៉េងអញ្ចឹងណាឥឡូវយើងងាកទៅមើលតើតជាមួយនឹងរូបរាងខាងក្រៅនៃរថយន្ត Xiaomi SU7 Max នេះវិញប្រហែលអញ្ចឹងសម្រាប់ពណ៌នេះគឺគេហៅថាពណ៌ Random Purple ដែលពណ៌នេះគឺវាស្រស់ស្អាតខ្លាំងមែនទែននិយាយរួមទៅគឺនៅពេលដែលឃើញពណ៌នេះខ្ញុំមានអារម្មណ៍ថាខ្ញុំចាប់អារម្មណ៍ជាមួយនឹងពណ៌នេះទៅហើយដោយសារតែវាថ្មីដែរសម្រាប់ខ្ញុំហើយវាសោះសាខ្លាំងតែវាស៊ីស័កសមមែនទែនសម្រាប់ប្រភេទគេថារថយន្ត Sport មើលមកគឺប្រភេទស័កសមជាមួយយុវវ័យអញ្ចឹងណាហើយសម្រាប់ខាងមុខនេះដែរពេលមកដល់គ្នានឹងឃើញមកជាមួយប្រភេទ Stop ដែលថាជាប្រភេទ Adaptive Headlight មានឈ្មោះថា Xiaomi Matrix ដែលវាដំណើរការគឺបាន perfect តែម្ដងពេលមកនឹងឃើញជាមួយនឹងអំពូល LED ខាងក្នុងចំនួន4គ្រាប់មានជាមួយប្រភេទអំពូល daytime អូសកាត់ជាមួយនឹងអំពូលតែម្ដងពេលមកដល់គ្នាហើយនៅផ្នែកខាងមុខនេះយើងឃើញមានមកជាមួយនឹងលំហូរខ្យល់គេថាជា air flow នៅខាងមុខនេះមិនមែនប្រឆោតទេពេលមកដល់គ្នាដោយសារតែគេប្រើប្រាស់ជាមួយនឹងកន្លែងនេះដើម្បីធ្វើការទ្រទម្ងន់គេហៅជា down force នៃរថយន្តនេះដោយសារតែរថយន្តនេះគឺមានមកជាមួយប្រភេទ performance ខ្លាំងអញ្ចឹងតកតងជាមួយនឹងការប្រើប្រាស់ជាមួយនឹងលំហូរខ្យល់គឺត្រូវតែមានអញ្ចឹងហើយពេលមកនឹងឃើញមានមកជាមួយប្រភេទ logo Xiaomi នៅចំកន្លែងនេះងាកទៅមើលតកតងជាមួយនឹងផ្នែកខាងក្រៅវិញយើងនឹងឃើញមានមកជាមួយប្រភេទ stop ដែលគេ design មកគឺត្រវែងអូសកាត់ពីខាងស្ដាំទៅដល់ខាងឆ្វេងឃើញជាមួយនឹងប្រភេទ logo Xiaomi ច្បាស់តែម្ដងពេលមកដល់នេះហើយដោយសារតែវាគឺជារថយន្ត SU7 Max ក៏មានមកជាមួយនឹងបង្ហាញជូនជាមួយ SU7 Max នៅត្រង់កន្លែងនេះដែរហើយដោយសារតែរថយន្តនេះគឺមានមកជាមួយនឹងប្រភេទរូបរាង unique ជាងគេអញ្ចឹងតកតងជាមួយនឹង stop បែបនេះទៀតពេលយើងបើកបោះពេលយប់ច្បាស់ជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនតែម្ដងហើយមិនធម្មតាចាប់អារម្មណ៍តកតងទៅផ្នែកខាងក្រៅនេះទេសូម្បីតែផ្នែកចំហៀងក៏មានរឿងដែលត្រូវនិយាយមួយគ្នាច្រើនដែរពីព្រោះតែមានមកជាមួយនឹងប្រភេទកង់ប្រិមត្តអស់គ្នាដែលធំខ្លាំងមែនទែនមានទំហំរហូតដល់21អ៊ីងគឺជាប្រភេទកង់ Sport ប្រិមត្តអស់គ្នាដែលវាស័ក្តិសមមែនទែនសម្រាប់មួយរថយន្តមួយនេះហើយអត់តណាទេរថយន្តនេះក៏ប្រើប្រាស់ជាមួយប្រភេទគេហៅថា Frank Kip ឬមួយក៏ Frank Disc ដែលប្រិមត្តអស់គ្នាប្រហែលជាស្គាល់ជាមួយ brand នេះហើយគឺជា brand Brembo ដែលភាគច្រើនគឺ Brembo គឺធ្វើការតែជាមួយនឹងប្រភេទគេថារថយន្ត Sport ដូចជារថយន្តបែប performance ទេឥឡូវនេះគឺនៅក្នុងរថយន្តនេះតែម្ដងគឺពិតជាអែមស្រែមខ្លាំងមែនតើអញ្ចឹងបាននិយាយប្រិមត្តអស់គ្នាវាចាយជាមួយនឹងរយៈចម្ងាយនៅពេលដែលយើងធ្វើការចំហ្វ្រាំងគឺទាប
chẳng hai từ vừa ở chỗ này cứ miền chỉ một cái response bị cả trong Frank nó cứ bàn lọ khăng mình đấy chẳng bây giờ mơ tại tôi chỉ một nâng rụp riêng này khang mà chôm được chôn tiết sót về mặt ở này rồi nó cứ miền mà chỉ một nâng đèn camera rồi chỉ ultra radar sensor cứ sang ta mà chôm được chôn tai mà đón tại sao ta rồi chỗ này miền mà chỉ mộtประเภท safety feature แกทายจะปอนสวัสดิภาพจังนะหายก็มีมาจำนวนประเภทมุกงี้ออโต้ไพลอตพังได้มันแต่เทียบยังต้องบางห้างแบบนั้นต่างๆท่าเดี๋ยวนี้คือมีมาจำนวนหนึ่งฟีเจอร์กี่ขลาจังยิ่งกระทั่งแขวยิ่งไฮไลท์ช่วยเป็นมันต่างในปนั้นอะไรยิ่งโชว์ตับมือในขังขนมจังหนึ่งตับในขังขนมคือมีเอาไว้กลัวชาวเรามันทำเด็ดต่อแต่บุญยมต่างๆนี่ยังบานมากันในขังขนมในรถยนต์Xiaomi SU7 Max High hay tam trong về mặt đặc này cho nên cái nhóm tuần tăng rong trang trong ca mà với ca thọt phô bằng hai tay mà đón từ sau tầm mơ giả muốn riêng ban khơi tan về internet miền cặp tục ca chào rong của đội chiếc ca về nhảy period trend mình đen hay có nó về đẹp post show tới trong TikTok ấy xuyên năng có miếng chỉ một nè control chỉ một nè content đa hay là này cứ ban mà với ca thọt hay là ban show một cam này không thể chân cứ bật chạy giải thì clang mình đen chỉ bữa nào rong to nó về đại show một cam này rồi này về số đam về mặt đặc này nhóm mơ mà rồi này cứ chiaประเภทรถยนต์สปอร์ตตายมาดองอัพเมรำท่าchiaประเภทรถยนต์ธรรมดาเต้โดยซาแต่การดีไซน์เนี่ยคือแบบอยู่นิดเมื่อมาคือเบียดช่วยตรงเยอะไปมาดองในแต่งกับโดยอย่างการดีไซน์เช่นคือเมื่อมาคือคลีนให้ยูนิคมันไทม์เดียดครั้งนี้คือมีมาช่วยในการดีไซน์สบายสั่งแต่ตายมาดองแต่ไปหมายเคยบ้านให้มันจะสบายธรรมดาเต้คือจะสบายคนมาเพียบครั้งนี้มีช่วยในฟอร์มในการเชื่อชิมพูการบางทีรถยนต์นี้คือยังช็อตtrong cái phong đây tha xem mẹ có chọn này rồi này cứ chỉ một phe cái tha frameless state chẳng nó pe đại dương bật phía đại dương vì mình chỉ muốn làm soft clock one time thì mình đọc này là cái ta phía bớt chẳng này chẳng cứ cool mà nên là sao ta bây giờ chạy phía đại dương sport cứ up mình chỉ muốn option monitor ta xem mẹ Asus này cứ miền về mặt đọc này nghĩa từ mơ tẹt tôn chỉ muốn làm đại chẳng có về mặt đọc này lấy ai về mặt mơ luôn này oh my god nhung giờ lạnh khăng mình tênโดยมันนักสมาร์ทไทยกระมวลสามีก็ผลิตชิมวยหนึ่งรถยนต์ได้เมื่อมามีชิมวยในการดีไซน์ซอฟต์แวร์แบบนี้เต้เป็นมาตอกนี่เคยการได้ชิมวยในโลโก้สามีมีมาชิมวยในกลายนี้สมัยยืดฝึกแก่จดชิมวยในมาต้องใช้โอ้ใช่มันติดปริงมาตั้งออกนี่สกินคอมพิวเตอร์นั่นก็ฝึกแก่ pop up บนท้ายที่เราไปได้ยังฝึกแก่ประชาชิมวยในรถยนต์ไปยังสตาร์ทจังนะโอ้coolเลยเขาเหมือนจะเป็นแบบนั้นให้กลายนี่ก็มีมาชิมวยประเภท try mode ให้เป็น try mode จะเหมือนยมเช็คมือทำอย่างนี้กันละแล้วนั่งยืนกับปุ่มกดฝึกการดับมา mode economy จังมีชิมวยนั่ง beginner นั่นพอให้กิจสมบัติตัวเนี่ยบักโบเรียนที่ดัมโบงแถวโดยจียมไม่ใช่ไหมโอเคมีมาชิมวยประเภท normal มีมาชิมวยประเภท sport มีมาชิมวยประเภท sport plus บนทางเดียวโอ้จัง sport plus นี่คือในปีเดียวยังเผลอคือประกอบนะวันนั้นเนี่ยมอเตอร์ปีขอบแกระจูมอเตอร์นั้นนั่งเบิร์ดยังไตจังบานรถยนต์นี้คือยังจวนปีโซนเติมร้อยใช้ไปทำแต่เชียงปีสักแค่นี้จังเชียงปีสักแค่นั้นเป็นวันนั้นเนี่ยคือล้วนคลั่งเหมือนเดิมได้ไหมน้องโอ้ยงวิสทานแต่หันนี้ในเรือเพลย์ไฮเวย์จังดังแต่จิตเหมือนเดิมได้ไหมน้องโอเคจังมันต่อไปยังแต่เมื่อแต่ตอนชั่วโมงนั้นได้จังโค้ดมีมาชั่วโมงนั้นออปชั่นในกิ๊กคลาโดยที่ยังตั้งใจแต่ตอนชั่วโมงนั้นสกรีนแดชบอร์ดก็จะสกรีนแฮปอัพดิสเพลย์ในขาหมกในหายยังก็มันพลิกได้ชั่วโมงนั้นสกรีนในขางดำได้ชั่วโมงบ้านในหลังปกปันนาในตามน้องไปมันออกนี่รอบแต่เคยชั่วโมงนั้นผมเพย์การสกรีนแท็บเล็ตจังนะแต่สกรีนแท็บเล็ตคือยังกระทำมีตุ่มหอมทมแต่นี้คือทมเชียงแท็บเล็ตเตี้ยแต่ซาแต่ตุ่มหอมเราวิคือดับผมมวยจุดมวยอินไอ้นอไปหมดไปกลับคลั่งเหมือนกันซิสเต็มนี้คือประพัดชั่วโมงผมเพย์การทำSoaring OS ให้ก็ประพัดชั่วโมงผมเพย์การทำ System Processorคือชิมวยในควอนทำ Snapdragon จังในเป็นยังประมุกงี้คือทำ smooth คลั่งหรือเปรี้ยวตายมาดองไปหมดแล้วนี่ให้มุกงี้ตัวนี้เมียนทำแต่มุกงี้สำหรับยืนฝึกการประพัดชิมวยในกำซาปกป้องกำซานเต้ยังก็อาจฝึกการประพัดชิมวยประเภทมุกงี้โดยที่การปราบใบเรือหกบัญชีในการขนมนี้ก็โดยที่ทอดรสการพิจารณาย่อมสลายแต่ต้นชิมวยในการปราบใบเรือหกสับในประโยชน์ในคลั่งเหมือนเดิมra từ đôi tay nhom dễ bị đam trắng rồi này cứ mi mai chỉ mồi nằng ultra radar sensor cái đôi chỉ camera nó cứ sang ta mà trông được dần hay lấy bên mà tóc này mơ chạy đánh cùng than trong chạy ta này dễ trắng vừa tại camera mình tao miên khám mục thế khang chấm phiên con khám mục nó cứ miên tiền pi bằng song kháng chấm miên con nó khang cáo còn miên tiền song kháng hay dướng có ai thôi ca bị yêu bị khang cáo bàn được này
ហើយកាមេរ៉ាហ្នឹងគឺមិនមែនគ្រាន់តែធ្វើការ view ទេប្រិមត្តអរគ្នាប្រិមត្តអរគ្នាអាចទស្សនាបាននេះគឺជា footage ដែលថតចេញពីរថយន្ត Xiaomi SU7 Max ផ្ទាល់តែម្ដងជាមួយនឹងកាមេរ៉ាដែលមាននៅក្នុងរថយន្តអញ្ចឹងប្រិមត្តឃើញបានកាមេរ៉ាច្បាស់ខ្លាំងមែនតើនេះដូចជាមួយនឹងប្រភេទគេថា action camera អញ្ចឹងឡើងអត់នឹកស្មានទេហើយនៅពេលដែល movement ចេះទៀតដូចយើងប្រើប្រាស់ជាមួយនឹងប្រភេទ gimbal ធ្វើការថតអញ្ចឹងតែតាមពិតទៅគឺជាប្រភេទកាមេរ៉ាទេអូកាមេរ៉ានេះអាចយកជំនួសជាមួយនឹង footage នៃការថតរបស់យើងបានទៀតប្រិមត្តអរគ្នាបើតាមខ្ញុំមើលអញ្ចឹងណាខ្ញុំជឿថាប្រិមត្តអរគ្នាច្បាស់ជាចង់ដឹងតាក់ទងជាមួយតម្លៃនៃរថយន្ត Xiaomi មួយនេះប្រិមត្តអរគ្នាថាអញ្ចឹងសម្រាប់ SU7 Max ដែលយើងសាកថ្មមកពេញយើងអាចធ្វើការបើកបរបាន800គីឡូម៉ែត្រនេះគឺមានតម្លៃ$69900ហើយបើយើងគិតថាតម្លៃមួយនេះគឺជាតម្លៃមួយដែលខ្ពស់ប្រិមត្តអរគ្នាក៏អាចធ្វើការសម្រេចចិត្តក្នុងការជាវជាមួយនឹងប្រភេទ model មួយទៀតដែលគេក៏មានជាមួយនឹងប្រភេទ model SU7 ធម្មតាដូចគ្នាហើយយើងសាកថ្មពេញយើងអាចធ្វើការបើកបរបាន700គីឡូម៉ែត្រហើយចំណុចតម្លៃវិញគឺត្រឹមតែ$58,800តែអូខេអញ្ចឹងបើចង់ដឹងថាហេតុអីបានជាយើងត្រូវជាវជាមួយនឹងរថយន្តពីខាងក្រុមហ៊ុនប្រិមត្តអរគ្នាដោយសារតែរថយន្តទាំងពីរ model នេះនៅពេលដែលយើងជាវពីខាងក្រុមហ៊ុននឹងមានមកជាមួយនឹងការធានារយៈពេល5ឆ្នាំឬក៏ស្មើទៅនឹង100000គីឡូម៉ែត្រប្រិមត្តអរគ្នាដែលហ្នឹងគឺពិតជាពិសេសខ្លាំងមែនទែននៅពេលដែលយើងជាវពីខាងក្រុមហ៊ុនអញ្ចឹងណាហើយអ្វីដែលបន្ថែមនោះយើងអាចធ្វើការ customize បានដែល customize នេះយើងអាចធ្វើការ customize ទាំង exterior ក៏ដូចជា interior ខាងក្នុងចុះ exterior ខាងក្រៅយើងអាច customize ទៅលើពណ៌បើន័យថាយើងស្រឡាញ់ពណ៌ណាយើងអាចប្រាប់ឲ្យឬក៏ជាវជាមួយនឹងប្រភេទពណ៌មួយហ្នឹងខាងផ្នែកកង់រថយន្តយើងស្រឡាញ់កង់រថយន្តពណ៌ណាយើងអាច customize ទៅពណ៌ហ្នឹងហើយបន្ថែមពីនេះផ្នែកខាងក្នុងក៏ចឹងដែរប្រិមត្តអរគ្នាព្រោះតែ interior ខាងក្នុងគឺមានច្រើនពណ៌មែនទេដែលពណ៌នៅខាងក្នុងនេះយើងក៏អាចធ្វើការ customize ដូចគ្នាហើយជាមួយនឹង option ក៏យើងអាចធ្វើការ customize ផងដែរអញ្ចឹងសម្រាប់តម្លៃគឺវាទៅតាមនឹងបើន័យថាយើង customize ទៅលើ option ប៉ុណ្ណាគឺយើងអាចធ្វើការបូកជាមួយតម្លៃប៉ុណ្ណឹងបន្ថែមអញ្ចឹងណាអូខេមួយទៀតប្រិមត្តអរគ្នាតាក់ទងជាមួយនឹងក្រុមហ៊ុនក៏មានមកជាមួយនឹងឆ្នាំងសាកល្បឿនលឿនផងដែរដែលសម្រាប់ SU7 នេះប្រិមត្តសាកជាមួយថាមពលតែ5 10នាទីទេគឺយើងអាចធ្វើការបើកបរបានរហូតដល់ជាង300គីឡូម៉ែត្រដែរនោះនេះបើតាម spec ដែលគេបានដាក់ឲ្យអញ្ចឹងជាមួយនឹង fast charging របស់រថយន្ត SU7 Max មួយនេះប្រិមត្តមួយទៀតប្រិមត្តអរគ្នាដោយសារតែនេះគឺជាប្រភេទរថយន្តអគ្គិសនីអញ្ចឹងប្រិមត្តដឹងហើយរថយន្តអគ្គិសនីគឺត្រូវការធ្វើការ update ជាមួយនឹង software គឺច្រើនអញ្ចឹងប្រិមត្តអរគ្នានៅពេលដែលយើងជាពីខាងក្រុមហ៊ុនយើងក៏អាចធ្វើការអញ្ជើញទៅខាងក្រុមហ៊ុនដើម្បីគាត់ធ្វើការ check ជាមួយនឹង system update អញ្ចឹងណាដោយសារតែពួកគាត់គឺមាន official laptop OBD ដែលមកពីខាងក្រុមហ៊ុនផ្ទាល់តែម្ដងអញ្ចឹងគាត់អាចធ្វើការ check ក៏ដូចជាធ្វើការ update ជាមួយនឹង software នៃរថយន្តនេះបានតែតោះជាមួយនឹង spare part ក៏ខាងក្រុមហ៊ុនគឺមាន provide ជូនគ្រប់គ្រាន់ផងដែរអញ្ចឹងនៅពេលដែលយើងមានជាមួយនឹងបញ្ហាឬមួយក៏យើងចង់ធ្វើការផ្លាស់ប្ដូរអីគឺខាងក្រុមហ៊ុនគឺមានជាមួយនឹង spare part មកគ្រប់គ្រាន់បន្ថែមពីនេះបងប្អូនគ្នាយន្តនេះអាចថា option feature ដែលនៅខាងប្រទេសចិនគឺមានប្រមាណយើងនៅប្រទេសកម្ពុជាគឺមានប៉ុណ្្នឹងដូចគ្នាដែរដោយអត់មានបាត់ជាមួយ feature ក៏ដូចជា option អីផ្សេងៗទេដោយសារតែក្រុមហ៊ុននាំចូលគឺជាដៃគូសហការបើន័យថាជា official partner របស់ខាងក្រុមហ៊ុន Xiaomi តែម្ដងអញ្ចឹងនៅពេលដែលយើងប្រើប្រាស់តាក់ទងជាមួយនឹង option នេះគឺអត់មានបាត់ជុំប្រិមត្តអស់គ្នាទេឬមួយក៏មានមកជាមួយនឹងកាំង option ឬមួយអីយើងអាចមកធ្វើការ check នៅ service center របស់ក្រុមហ៊ុនបានផ្ទាល់ជាពិសេសនោះគឺមុខងារក៏ដូចជា function ដែលនៅខាងប្រទេសចិនអាចធ្វើការប្រើប្រាស់បានប្រទេសកម្ពុជាក៏អាចធ្វើការប្រើប្រាស់បានដូចគ្នាផងដែរហើយប្រិមត្តដឹងថា option នេះគឺជា option auto pilot ប្រិមត្តអស់គ្នាដែលមុខងារនេះគឺពិសេសខ្លាំងមែនទែនយើងអាចធ្វើការបើកបរដោយស្វ័យប្រវត្តិក៏ដូចជាចោះចតក៏ដោយស្វ័យប្រវត្តិផងដែរអញ្ចឹងបើសិនប្រិមត្តចាប់អារម្មណ៍ជាមួយនឹងប្រភេទរថយន្ត Xiaomi SU7 មិនថាទាំងប្រភេទ SU7 Max ឬមួយក៏ធម្មតាទេប្រិមត្តអាចអញ្ជើញទៅកាន់ official partner របស់ Xiaomi បានដែលមានដូចជា Mi Home បឹងគីងកង Mi Home ម៉ៅសិនតុង Mi Home សាថ្មីក៏ដូចជាខាង Xiaomi Auto Cambodia អញ្ចឹងក្រៅពីសាខាទាំង4នេះរាល់តែជនដែលគាត់ជាវជាមួយរថយន្តនេះពីខាងកន្លែងផ្សេងមកចង់បញ្ជាក់ផងដែរថាសម្រាប់ក្រុមហ៊ុនគឺគាត់មិនធ្វើការទទួលខុសត្រូវទៅលើការជួសជុលឬមកក៏ check ទៅលើខាងផ្នែក system update អីផ្សេងៗបន្ថែមទេអញ្ចឹងបើសិនជាប្រិមត្តចង់បានដៃគូសហការក៏ដូចជាមានមកជាមួយនឹងការធានាត្រឹមត្រូវប្រិមត្តអរគ្នាអាចអញ្ជើញមកជាមួយនឹងទីតាំង official partner របស់ខាងពួកគាត់បានអញ្ចឹងប្រិមត្តអរគ្នានេះគឺជាការធ្វើបង្ហាញរបស់ខ្ញុំ Samet ជាមួយរថយន្ត SU7 Max ក៏ដូចជា SU7 ធម្មតាអញ្ចឹងបើសិនប្រិមត្តមានចំណារអារម្មណ៍បែបណាកុំភ្លេចទៅការត្រកខ្លួននៅខាងក្រុមផងពីខ្ញុំ Samet អរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ